សូមស្វាគមន៍ចំពោះការចូលទស្សនាវីដេអូរបស់ខ្មែរ Writing ពេលនេះយើងជួបគ្នាជាថ្មីម្ដងទៀតដោយសិក្សាទៅលើការអធិប្បាយសុភាសិតខ្មែរសុភាសិតនៅក្នុងថ្ងៃនេះដាក់ថាក្រមុំដណ្ដឹងម្ដាយមេម៉ាយដណ្ដឹងចិត្តអញ្ចឹងមានតែទៅសិក្សានៅការអធិប្បាយតែប៉ុណ្ណោះដើម្បីឲ្យដឹងអត្ថន័យរួមឥឡូវនេះយើងបានមកដល់ហើយក្រមុំដណ្ដឹងម្ដាយមេម៉ាយដណ្ដឹងចិត្តយើងមើលនិយមន័យប្រពៃណីទំនៀមទម្លាប់ខ្មែរក្នុងការស្ដីដណ្ដឹងអញ្ចឹងពាក្យនេះគឺសំដៅទៅលើប្រពៃណីនៅក្នុងការស្ដីដណ្ដឹងឥឡូវយើងចាប់ផ្ដើមសិក្សាទៅលើពាក្យថាក្រមុំដណ្ដឹងម្ដាយតាំងពីបុរាណកាលមកប្រពៃណីទំនៀមទម្លាប់ខ្មែរតម្រូវឲ្យមានការចូលស្ដីដណ្ដឹងស្ត្រីក្រមុំដល់មេបាចាស់ទុំគឺម៉ែឪដែលភាសាបច្ចេកទេសថាចូលចែចូវស្ត្រីក្រមុំក្នុងសង្គមខ្មែរពុំមានសិទ្ធិសម្រេចក្នុងការជ្រើសរើសគូស្រករដោយខ្លួនឯងឡើយព្រោះគេយល់ថានាងជាស្ត្រីនៅវ័យក្មេងពុំតន់បានយល់ការរាក់ជ្រៅនៅក្នុងជីវភាពគ្រួសារនៅឡើយម្យ៉ាងទៀតកូនក្រមុំគេចាត់ទុកជាកិត្តិយសប្រចាំគ្រួសារបើកូនស្រីលុះដោយដំបូងមានឪពុកម្ដាយឪពុកម្ដាយមានមុខមាត់មានកិត្តិយសល្អប្រសើរដូចការរីកចេកទុំដូច្នេះឪពុកម្ដាយជាអ្នកមានសិទ្ធិសម្រេចគ្រប់បែបយ៉ាងក្នុងការជ្រើសរើសគូស្រករឲ្យកូនអញ្ចឹងត្រង់ចំណុចនេះមានន័យថាបើសិនជាស្ត្រីក្រមុំយើងចង់បានធ្វើជាភរិយានោះគឺចាំបាច់ត្រូវទៅស្ដីដណ្ដឹងអំពីម្ដាយឪពុករបស់គេឥឡូវយើងនិយាយអំពីមេម៉ាយដណ្ដឹងចិត្តវិញម្ដងស្ត្រីមេម៉ាយគឺជាស្ត្រីដែលធ្លាប់មានប្ដីរួចម្ដងហើយបាត់បង់ប្ដីដោយប្រការណានេះមួយដូច្នេះគេយល់ថាស្ត្រីមេម៉ាយនេះចាស់ចិត្តចាស់គំនិតអាចដឹងអាចយល់ពីកិច្ចការរាក់ជ្រៅនិងមានបទពិសោធន៍ក្នុងជីវភាពគ្រួសាររួចហើយឪពុកម្ដាយឬអាណាព្យាបាលហាក់ដូចជាបើកសិទ្ធិសម្រេចឲ្យដល់កូនដែលមេម៉ាយក្នុងការជ្រើសរើសគូស្រករថ្មីដោយខ្លួនឯងដូច្នេះបុរសណាដែលពេញចិត្តចង់ភ្ជាប់និស្ស័យនឹងនាងគេមិនបាច់ចូលដល់ឪពុកម្ដាយឬអាណាព្យាបាលដូចកាលនាងនៅក្រមុំនោះឡើយគឺគេចូលស៊ូផ្ទាល់ខ្លួននឹងនាងដោយត្រង់ត្រង់តែម្ដងប្រសិនបើនាងយល់ព្រមហើយទើបគេចូលស្ដីដណ្ដឹងដល់ម៉ែឪជាក្រោយនៅពេលនេះឪពុកម្ដាយអស់មានសិទ្ធិសម្រេចជាយ៉ាងណាហើយគឺគ្រាន់តែមានសិទ្ធិជួយជាយោបល់និងជួយសម្រួលឲ្យសមរម្យប៉ុណ្ណោះប៉ុន្តែចំពោះកូនស្រីដែលមេម៉ាយវ័យក្មេងពេកឪពុកម្ដាយក៏បានយកមកចិញ្ចឹមថែរក្សាដោយកាលនៅក្រមុំនោះឪពុកម្ដាយក៏នៅតែមានសិទ្ធិសម្រេចដោយកាលដែលនាងនៅក្មេងដែរអញ្ចឹងអានេះអត្ថន័យគឺច្បាស់ច្បាស់តែម្ដងទាក់ទងជាមួយនឹងពាក្យថាក្រមុំដណ្ដឹងម្ដាយមេម៉ាយដណ្ដឹងចិត្តឥឡូវយើងមើលពាក្យមួយគឺពាក្យថាចែចូវពាក្យថាចែចូវនេះមានន័យថាជាបរិវារស័ព្ទរបស់ខ្មែរយើងអញ្ចឹងពាក្យថាចែនេះមានន័យថាចែឲ្យដល់មូលចូលឲ្យដល់ម៉ែចៅគឺចៅឲ្យដល់អូលចូលឲ្យដល់ឪសរុបមកពាក្យថាចែចៅនេះគឺមានន័យថាយើងចូលស្ដីដណ្ដឹងដល់ម៉ែឪគេអញ្ចឹងការអធិប្បាយនៅសុភាសិតថាក្រមុំដណ្ដឹងម្ដាយមេម៉ាយដណ្ដឹងចិត្តនេះរួចមកសង្ឃឹមថាបងប្អូនអ្នកសិក្សានឹងអាចទទួលបានចំណេះដឹងថ្មីអំពីវីដេអូនេះផងដែរប្រសិនបើមានការខុសឆ្គងសូមខន្តីអធ្យាស្រ័យហើយសម្រាប់បងប្អូនអ្នកសិក្សាយើងមានមតិអីចង់លើកឡើងសូមសរសេរដាក់នៅខាងក្រោមវីដេអូនេះចុះសូមអរព្រះគុណនិងអរគុណសម្រាប់ការទស្សនាជ
ួបគ្នានៅវីដេអូក្រោយជាបន្តទៀត។